រួងក្របីស្រុកនិងក្របីព្រៃក្នុងអតីតសម័យមានក្របីពីរមួយជាក្របីស្រុកមួយទៀតជាក្របីព្រៃសត្វទាំងពីរនេះស្រឡាញ់គ្នាណាស់ដែលមានសឺចប់ជាមួយគ្នាពំដែលឃ្លាតទន្សាយដឹងថាក្របីទាំងពីរនេះស្រឡាញ់គ្នាដូច្នេះក៏រកឧបាយកលធ្វើឲ្យបាយចេញពីគ្នាថ្ងៃមួយវាដើរចូលមករកសត្វក្របីទាំងពីរនោះហើយនិយាយថាណាបងក្របីទាំងពីរចេះបងឯងកុំដេកដើរស៊ីចាប់ជាមួយគ្នាប្រយ័ត្នតែមនុស្សអ្នកស្រុកគេឃើញនឹងចាប់បងឯងទាំងពីរនាក់យកទៅប្រោរប្រាសមិនខានក្របីព្រៃមើលទន្សាយនិយាយដូច្នោះក៏ភ័យខ្លាចមានគ្រោះថ្នាក់នៃ